ខួបអាយុ21ឆ្នាំរ៉េតស៊ូសណាធ្វើខួបកំណើតនៅមាត់សមុទ្រយ៉ាងស្រស់ស្អាតតារាចម្រៀងវ័យក្មេងនៅក្នុងទ្រនំដ៏ធំចាគឺកញ្ញារ៉េតស៊ូសណាដែលធ្លាប់ជាអតីតបេក្ខនារីប្រកួតចម្រៀងដ៏ល្បីគឺ The Voice Cambodia គួររំលឹកដែរថាបើទោះបីជាការប្រកួតកញ្ញារ៉េតស៊ូសណាពុំទទួលបានជ័យលាភលាភមួយយ៉ាងណាក្ដីក៏ប៉ុន្តែគ្រប់គ្នាគឺចាប់អារម្មណ៍ខ្លាំងទៅលើសមត្ថភាពនៃការបញ្ចេញបទចម្រៀងលក្ខណៈបែបបរទេសរបស់នាងដែលចូលប្រឡងភ្លាមគឺអាចឆក់យកដួងចិត្តគណៈកម្មការនិងទស្សនិកជនចាំមិនតិចអ្នកនោះទេការរៀបចំពិធីខួបកំណើតរបស់ខ្លួននៅមាត់សមុទ្រគម្រប់អាយុ16ឆ្នាំរបស់កញ្ញាផ្ទុះការសរសើរពីសម្រស់របស់នាងដ៏ស្រស់ស្អាតចានៅឯមាត់ឆ្នេរសមុទ្រគួបផ្សំនឹងសក់ពណ៌ទង់ដែងរំលេចដោយផ្ទៃទឹកសមុទ្រដ៏សែនស្រស់ស្អាតជាមួយនឹងចាឈុតស្បៃចាពណ៌សបញ្ចេញសាច់ខ្ចីនិងខោខ្លីពីខាងក្នុងនៅលើគេហទំព័រ Facebook ដែលបានបង្ហោះរបស់កញ្ញារ៉េតស៊ូសណាដែលបានដាក់សារអបអសាទរដល់ថ្ងៃខួបកំណើតខ្លួនឯងមួយឃ្លាដែលកញ្ញាបាននិយាយរៀបរាប់យ៉ាងដូចនោះថាឆ្នាំនេះ21ឆ្នាំហើយ Happy Birthday to me អរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការជូនពរថ្ងៃខួបកំណើតរបស់ខ្ញុំ Love you all so muchមិនត្រឹមតែប៉ុណ្ណោះនៅក្នុងនោះផងដែរហ្វេនហ្វេនរបស់កញ្ញាក៏បានខមមិនជូនពរទៅដល់កញ្ញាប្រងព្រាតតែម្ដងដែលនិយាយអបអរសាទរចំពោះថ្ងៃខួបកំណើតចា Happy Birthday Idol នេះគឺអាចបង្ហាញបានថាជាជោគជ័យមួយសម្រាប់រ៉េស៊ូសណាបើទោះបីជានៅក្មេងក៏ប៉ុន្តែនាងមានសមត្ថភាពចាជោគជ័យនៅក្នុងវិស័យសិល្បៈអាចទទួលបានជាមួយនឹងការចាត់ធ្វើជា sport ពាណិជ្ជកម្មឲ្យក្រុមហ៊ុនចានីនីជាពិសេសគឺក្រុមហ៊ុនមេទូរស័ព្ទដល់3ចាប់ផលិតផលថែរក្សាសម្រស់និងមួយវិញទៀតចាក៏មានសមត្ថភាពអាចធ្វើផ្ទះចាសង់ផ្ទះវិឡាដល់ធំស្កឹមស្កៃជូនទៅដល់មេប៉ាទៀតផងនេះគឺជាផ្លែផ្កាដែលទទួលបានពីការខិតខំប្រឹងប្រែងនៅក្នុងវិស័យសិល្បៈរបស់នាងហើយគ្រប់គ្នាជឿជាក់ថារ៉េស៊ូសណាអាចនឹងបន្តនៅភាពជោគជ័យរបស់នាងឲ្យកាន់តែខ្លាំងឡើងចាជាពិសេសរូបសម្រស់នឹងក៏កាន់តែស្រស់ស្អាតឡើងផងដែរក្រឡេកមកមើលព័ត៌មានសិល្បៈយើងមួយទៀតឯនេះវិញនិយាយពី Miss Grand កម្ពុជាឆ្នាំ2018 Delica ស្ងាត់ស្ងាត់ចិត្តដល់ថ្ងៃចូលរោងការបាត់កញ្ញាដេលីកាអតីត Miss Grand កម្ពុជាឆ្នាំ2018ស្ងាត់ស្ងាត់ដល់ពេលរកឃើញគូស្នេហ៍បាត់ទៅហើយកញ្ញាដ៏ស្រស់ស្អាតជាប់ចំណាត់ថ្នាក់លេខ1និងលាភភាពនៅលាវឆាប់ឆាប់នេះហើយដែលនាងនឹងរៀបការក្នុងអំឡុងដើមខែកុម្ភៈខែក្រោយនេះលីកាបានបង្កាត់ភ្លើងស្នេហ៍ច្រើនឆ្នាំមកហើយជាមួយនឹងចាអនាគតគូស្វាមីរបស់នាងដែលសម្រេចចិត្តចូលរោងការនៅថ្ងៃទី5ទី6ខែកុម្ភៈឆ្នាំ2021នេះដោយមានភ្ញៀវប្រមាណជា700នាក់ចូលរួមព្រមទាំងមានអ្នកសិល្បៈ20តុកផងដែរនេះជាអតីតមកុដឯក2018ដំបូងគេដែលបានចូលរោងការដែលម្ចាស់មកុដផ្សេងផ្សេងទៀតកម្រនឹងបានគិតដល់រឿងស្នេហាណាស់ដេលីកាបានថ្លែងថានាងយល់ចិត្តគ្នាតាំងពីមុនប្រឡងម្លេះក្រោយពេលស្វែងយល់ចិត្តគ្នាទើបឈានដល់ការរៀបការតែម្ដងការពិតជីវិតអាពាហ៍ពិពាហ៍យើងទាំងពីរនឹងកើតមានតាំងពី2020តែដោយសារកូវីដទើបត្រូវរំសាយម្ដងហើយម្ដងទៀតទើបតែពេលនេះលែងលោកបានដេលីកាបានថ្លែងបន្តថានាងការនៅពិភពថ្មីសែនសោកដោយមានការរៀបចំនៅទីនោះទាំងព្រឹកល្ងាចពេញថឹងតែម្ដងឯក្រោយរៀបការប្រហែលជាបន្តសិល្បៈខ្លះៗមិនឈប់ទាំងស្រុងនោះឡើយចំណាយពេលលក់ផលិតផលតាមអនឡាញឲ្យបានច្រើនព្រោះពេលនេះកំពុងជោគជ័យបណ្ដាបណ្ដាហើយតាមរយៈរូបថត Pre-wedding ប្រមាណសញ្ញករបស់ Delica ដែលបានបង្ហោះគឺពិតជាស្រស់ស្អាតនិងស័ក្តិសមចាជាមួយនឹងកូនកំឡោះដែលមើលទៅបែបចាស់ទុំផងដែរនោះធ្វើឲ្យគ្រប់គ្នាពិតជាលន់មាត់សរសើរទៅដល់សម្រស់របស់អតីតតារាចាបវរកញ្ញាលេខ1របស់កម្ពុជានេះជាខ្លាំងហើយនឹងជូនពរឲ្យជីវិតអាពាហ៍ពិពាហ៍របស់នាងប្រកបទៅដោយសុខសុភមង្គលជារៀងរហូតតទៅ